ការលើកកម្ពស់សេវាសាធារណៈក្នុងវិស័យរៀបចំដែនដីនគរូបនីយកម្មនិងសំណង់គឺជាការរួមចំណែកចូលរួមសម្រេចបានគោលនយោបាយយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលផងនិងបង្កើនចំនួនមិនមែនសារពើពន្ធនិងចំនួនពន្ធជូនរដ្ឋផងចូលលើក្របខ័ណ្ឌនេះក្រសួងបានធ្វើបដិវត្តកម្មសេវា Digital ជាបណ្ដាបណ្ដាដោយបានធ្វើទំនើបកម្មសេវាឆែកព័ត៌មានសុរិយោដីដែលពីមុនយើងឆែកតែតាម QR code ប៉ុន្តែបច្ចុប្បន្ននេះគឺយើងអាចឆែកទៅតាមលេខកូដកបាដីនៅលើ website របស់ក្រសួងនិងបានដាក់ឲ្យដំណើរការសាកល្បងកាលពីខែតុលាឆ្នាំ2023នៅខែធ្នូឆ្នាំ2023បានដាក់ឲ្យដំណើរការសាកល្បងសេវាសំណង់អនឡាញចំនួន3មុខនិងសរុបមកដល់ថ្ងៃដំណាច់ខែមីនាឆ្នាំ2023នេះបានដាក់ឲ្យដំណើរការសាកល្បងនៅសេវាអនឡាញសំណង់ចំនួន12មុខបន្ថែមទៀតហើយក្នុងនោះក្រៅពីអ្នកប្រើប្រាស់អាចស្នើសុំសេវានៅលើ website របស់ក្រសួងក៏អាចស្នើសុំនៅលើ app របស់ CamDigiKey និងធ្នាផ្លាស់ប្ដូរទិន្នន័យរបស់ CamDX ផងដែរ